យើងគឺវគ្គអូសៀនីដើម្បីបង្ហាញខ្លួនជាដំបូងខ្ញុំកណាមានកិត្តិយសសូមគោរពអញ្ជើញប្រធានគណៈបកសង្គ្រោះជាតិនៅញូហ្សេឡង់លោកមេងលីដើម្បីលោកចេញមកចូលរួមជាមួយខួបលើកទី2នៃគណៈបកសង្គ្រោះជាតិក្រៅប្រទេសបាទសូមគោរពអញ្ជើញលោកមេងលីបាទសូមគោរពលោកប្រធានស្ដីទីហើយដល់សំរៀងលោកជំទាវទូឡុងតូម៉ារ៉ាលោកអនុប្រធានអេងឆៃគៀលោកទាវអនុប្រធានមូកពូលោកប្រធានចាស់និងលោកប្រធានថ្មីនៃគណៈបកសង្គ្រោះជាតិក្រៅប្រទេសและដឹកនាំគណៈកម្មការចំណាយទាំងអស់និងសមាជិកានៃគណៈបកសង្គ្រោះជាតិក្រៅប្រទេសទាំងអស់ជាទីគោរពក្នុងឱកាសបុណ្យខួបទី2នៃគណៈបកសង្គ្រោះជាតិក្រៅប្រទេសនិងក៏ជាថ្ងៃដែលលោកប្រធានថ្មីនៃអាណត្តិទី2នេះបានកាន់តំណែងខ្ញុំសូមជឿឱកាសនេះតំណាងដល់សមាជិកាសាខានៃប្រទេសញូហ្សេឡង់សូមសរសើរនិងអរគុណដល់អស់លោកស្រីទាំងអស់ដែលបានស្ថាប័នគណៈបកសង្គ្រោះជាតិក្រៅប្រទេសនេះជាពិសេសគឺលោកប្រធានស្ថាបនិកភូមិរដ្ឋានិងសមាជិកក្រុមអភិបាលដែលបានខិតខំប្រម៉ែប្រមូលខ្មែរទៅក្រៅប្រទេសទាំងអស់ចូលរួមកម្លាំងទៅតាមជំនាញរបស់ខ្លួនក្នុងការរំដោះប្រទេសពីពួកប្រជាការជាមួយគ្នានេះខ្ញុំក៏សូមអបអរសាទរដល់លោកម៉ែនវណ្ណាដែលបានជ្រើសតាំងជាប្រធានថ្មីក្នុងអាណត្តិនេះហើយមានមោទនភាពជាខ្លាំងក្នុងនាមជាប្រធានសាខានៃប្រទេសញូហ្សេឡង់ដែលខ្ញុំបានឃើញលោកសាវរ៉ាស៊ីបានទទួលជ្រើសតាំងជាអនុប្រធានក្នុងស្ថាប័ននៃអាណត្តិនេះដែរខ្ញុំសង្ឃឹមថាបងប្អូនខ្ញុំនៅញូហ្សេឡង់ដែលមានវ័យក្មេងៗដទៃទៀតនឹងបានចូលរួមប្រណែកការតស៊ូនេះទៅអនាគតជាមិនខានឡើយខ្ញុំសូមជូនពរលោកប្រធានម៉ែនវណ្ណានិងលោកអនុប្រធានសាវរ៉ាស៊ីព្រមទាំងអនុប្រធានផ្សេងនៃទ្វីបផ្សេងដទៃទៀតព្រមទាំងលោកអគ្គលេខាធិការជាកម្លីសហការជាមួយសមាជិកក្រុមប្រឹក្សារបស់គាត់នឹងប្រើប្រាស់ឋានៈដ៏ឧត្តមឧត្តមជាប្រវត្តិសាស្ត្រនេះនិងប្រើប្រាស់ពេលវេលាអាណត្តិរបស់គាត់2ឆ្នាំទៅមុខឲ្យបានប្រកបដោយជោគជ័យដើម្បីឆ្លើយតបនឹងសេចក្តីសង្ឃឹមរបស់ពលរដ្ឋខ្មែរជុំវិញពិភពលោកដោយធ្វើការជំនួយថ្នាក់ដឹកនាំបកសង្គ្រោះជាតិមានលោកប្រធានស្ដីទីសំរងស៊ីនិងលោកអនុប្រធាន2ព្រមទាំងសហការីរបស់គាត់ទាំងអស់ទាំងផ្លូវទូតទាំងផ្លូវបង្រួបជាទីបញ្ចប់សូមជូនពរសមាជិកទាំងអស់នៃគណៈបកសង្គ្រោះជាតិនិងពលរដ្ឋខ្មែរនៅក្នុងនិងក្រៅប្រទេសបានប្រកបដោយពុទ្ធពរទាំង4ប្រការគឺអាយុវណ្ណៈសុខៈពលៈរបីគ្លៀងគ្លាឡើយជ័យយកប្រជារាស្ត្រកម្ពុជាជ័យយកគណៈបកសង្គ្រោះជាតិសូមអរគុណ